Okay, hello everyone. Welcome back to our class. Today we're going to do exercise about past simple, negative, and question. Test 2. ចឹងឥឡូវនេះយើងមកធ្វើលំហាត់តាក់ទងជាមួយនឹង past simple ទម្រង់បដិសេធហើយនឹងទម្រង់សំណួរ។ចា៎ដល់កាលពីវីដេអូមុនយើងបានសិក្សាទៅលើទម្រង់យើងបានសិក្សាទៅលើការធ្វើ test ទី1រួចហើយ។ចឹងឥឡូវនេះយើងធ្វើការធ្វើ test ទី2To choose the correct past simple forms to complete these sentences. Here, the wrong past simple, the term trou, dam bay bam ping, la ba tang ah ni. Number one, we blank a bus to Chicago last week. A, were took. B, did took. C, took. Lek mui, bu yeung.បានជិះឡានក្រុងទៅឈីកាហ្គោកាលពីសប្តាហ៍មុននេះចម្លើយមាន3ដែលយើងត្រូវជ្រើសរើសក្នុងនោះយើងរើស1ណា A were took B did took C took ទាំងចម្លើយដែលត្រឹមត្រូវគឺអសអសស៊ី We took a bus to Chicago last week. We took a busTo Chicago last week. Last week. ពួកយើងបានជិះឡានក្រុងទៅ Chicago កាលពីសប្តាហ៍មុន Number 2. Blank. To the party last weekend. Last weekend. A. Did go. B. Went you. C. Did you went. Click B.តើអ្នកបានទៅពិធីជប់លៀងទេកាលពីថ្ងៃចុងសប្តាហ៍មុន A did you go B went you C did you went ចម្លើយឲ្យត្រឹមត្រូវគឺអសអស A Did you go to the party last weekend? Did you go to the party last weekend?តើអ្នកបានទៅពិធីជប់លៀងទេកាលពីថ្ងៃចុងសប្តាហ៍មុន Number 3 Yesterday I blank the train but I blank late for work A did miss and were not B missed and didn't be C missed and wasn't លេខ3កាលពីម្សិលមិញខ្ញុំចាបានខកខានជិះរថភ្លើងប៉ុន្តែខ្ញុំមិនបានយឺតពេលសម្រាប់ធ្វើការទេ A did miss ហើយនឹង were not B missed ហើយនឹង didn't be C missed ហើយនឹង wasn't ចឹងចម្លើយឲ្យត្រឹមត្រូវគឺអសអសស៊ី Yesterday I missed ណាកាលណាកិរិយាសព្ទបញ្ចប់ដោយអសអេសអីចឹងយើងបន្ថែម ED មកជាសំឡេងថឹស Yesterday I missed the train but I wasn't late for work Yesterday I missed the train but I wasn't late for workកាលពីម្សិលមិញខ្ញុំបានខកខានជិះរថភ្លើងប៉ុន្តែខ្ញុំមិនបានយឺតពេលសម្រាប់ធ្វើការទេ Number 4 They
like a swimming pool in their backyard last summer. They blank a swimming pool in their backyard last summer. A. Did put. B. Put it. C. Put. Lệch 4. Phụ kề. Ban. Ban đặt rồi có ban tục nơi an hay tức nơi khổ nông chả mình ha. Ban phở nè, ban phở an hay tức mũi nơi khổ nông tì thịa tìa rộp bọc kế nấu rộp đầu cất đầu chả, nấu rộp đầu cất đầu mồn phụ kế ban đặt chả rồi có ban phở nơi an hay tức mũi nơi khổ nông tì thịa tìa rộp bọc phụ kế កាល 2 រដូវក្តៅមុន A did put B put it C put ចំណែត្រឹមត្រូវគឺ អក្សរ អក្សរ C ចា They put a swimming pool in their backyard last summer ចឹង put ចា អត់មានដូទេ នៅ ដដែល They put a swimming pool in their backyard last summer ពួកគេបានធ្វើអាងហែលទឹកមួយនៅក្នុងទីធ្លាផ្ទះរបស់ពួកគេកាលពីរដូវក្តៅមុន 5. Where blank this afternoon? Where blank this afternoon? Where នឹងប្រែថាឯណា? Yeah. This afternoon ចម្លើយគឺមាន3មាន A.Where he go, B did he go, C did he went. លេខ 5 តើគាត់បានទៅណាកាលពីរសៀលនេះតើគាត់បានទៅណាកាលពីរសៀលនេះចំណុចឲ្យត្រឹមត្រូវគឺអក្សរ B Where did he go this afternoon? Where did he go this afternoon? តើគាត់បានទៅណាកាលពីរសៀលនេះ Number 6 She blank home early from the party She blank home early from the party A came B came C didn't came លេខ 6 នាងបានឬក៏មិនបានមកដល់ផ្ទះវិញពីបានមកដល់ផ្ទះវិញលឿនទេពីពិធីជប់លៀងលឿនទេកាលពីម្សិលមិញនាងបានឬក៏មិនបានមកដល់ផ្ទះលឿនទេចាលឿនមកពីពិធីជប់លៀងកាលពីម្សិលមិញអញ្ចឹងចម្លើយយើងត្រូវជ្រើសរើសអក្សរមួយណាប្រយ័ត្នប្រយែងប្រយ័ត្នច្រឡំតម្រង់ស្របឬក៏តម្រង់បដិសេធមាន2ដែលយើងត្រូវប្រយ័ត្នអញ្ចឹងចំណុចត្រឹមត្រូវគឺអក្សរ A She came home early from the party yesterday នាងបានមកផ្ទះវិញលឿនចានាងបានមកផ្ទះវិញពីពិធីជប់លៀងវិញលឿនកាលពីម្សិលមិញនាងបានមកផ្ទះពីពិធីជប់លៀងវិញយ៉ាងលឿនអញ្ចឹងទៅកាលពីម្សិលមិញលេខ7 7 How much blank for it? How much blank for it? A. Did you pay it? B. Did you pay? C. Paid you?
លេខ7តើអ្នកបានចំណាយលុយប្រមាណសម្រាប់វាតើអ្នកបានចំណាយលុយប្រមាណសម្រាប់វាចម្លើយមាន3ដែលយើងត្រូវជ្រើសរើស1 A did you paid B did you pay C paid you ចំណាយដែលត្រឹមត្រូវគឺអក្សរអក្សរ B How much did you pay for it? How much did you pay for it? តើអ្នកបានចំណាយលុយអស់ប្រមាណចំពោះវា Number 8 They blank the play very much. They blank the play very much. A weren't enjoy. B didn't enjoy. C didn't enjoy.លេខ8ពួកគេមិនបានរីករាយនឹងការលេងខ្លាំងនោះទេពួកគេមិនបានរីករាយនឹងការលេងខ្លាំងនោះទេចំណុចត្រឹមត្រូវគឺអក្សរC They didn't enjoy the play very much They didn't enjoy the play very muchពួកគេមិនបានរីករាយនឹងការលេងខ្លាំងនោះទេលេខ9 When blank that crazy idea When blank that crazy idea A did you got B did you get C got you លេខ9តើនៅពេលណាដែលអ្នកបានទទួលនៅគំនិតដ៏ឆ្កួតឆ្កួតនោះតើនៅពេលណាដែលអ្នកបានទទួលនៅគំនិតដ៏ឆ្កួតឆ្កួតនោះចម្លើយមាន3យើងត្រូវជ្រើសរើស1 A did you got B did you get C got you ចម្លើយដែលត្រឹមត្រូវគឺអក្សរ B When did you get that crazy idea When did you get that crazy idea? តើអ្នកបានទទួលនៅគំនិតយោបល់ដ៏ឆ្កួតឆ្កួតនោះនៅពេលណា? Number 10. Where blank last night? Where blank last night? A. Were you? B. Did you be? C. Did you were? លេខ10. តើអ្នកបានទៅណាកាលពីយប់មិញ?តើអ្នកបានទៅណាកាលពីយប់មិញ?ចម្លើយឲ្យត្រឹមត្រូវគឺអក្សរ A Where were you last night? Where were you last night? តើអ្នកនៅឯណា?ចា៎ តើអ្នកបានទៅណា?តើអ្នកទៅណា?អ្នកនៅឯណាកាលពីយប់មិញ?យើងទៅ check ចម្លើយជាមួយ teacher លេខ1អក្សរ C លេខ2អក្សរ Aលេខ3និងលេខ4អក្សរ C ដូចគ្នាលេខ5អក្សរ B លេខ6អក្សរ A លេខ7អក្សរ B លេខ8អក្សរ C លេខ9អក្សរ B និងលេខ10អក្សរ A នៅវីដេអូក្រោយយើងនឹងទៅសិក្សាទៅលើមេរៀន will ចា៎ហើយនឹង shall តកតងជាមួយនឹង future ចា៎តកតងជាមួយនឹងអនាគតសម្រាប់បងប្អូនដែលអត់តន់យល់មេរៀនបានច្បាស់ចាបងអូនអាច comment ឬក៏ chat ចា
មកកាន់ Telegram ឬក៏ Facebook ពិចារផ្ទាល់ឬក៏បងអូនអាច call តាមលេខទូរស័ព្ទបើសិនជាករណីដែលចាំបាច់ខ្លាំងណាចាលេខទូរស័ព្ទពិចារដាក់នៅខាងក្រោមហ្នឹងឯងហើយកុំភ្លេចចុច Subscribe ទាំងអស់គ្នាដើម្បីទទួលបានមេរៀនបន្ថែមសម្រាប់ពិចារគឺមានសេចក្តីសំណោះរីករាយក្នុងការចែករំលែកមេរៀនជាភាសាអង់គ្លេសទៅកាន់បងប្អូនទាំងអស់គ្នាជានិច្ចអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ